ភ្លើងមកហើយអាហ្នឹងគឺជាគូសញ្ញាគេមិនឲ្យឆ្លងកាត់ទៅអឺសញ្ញាពឿលឿងនេះទេគឺឲ្យនៅខាងក្រៅសញ្ញាពឿលឿងព្រោះលបឿនរថភ្លើងលឿនណាស់អ្នកនរគ្នាលបឿនវាលឿនណាស់ហើយគូកុងតឺន័រវាច្រើនវាងាយគ្រោះថ្នាក់អញ្ចឹងទាមទារយើងប្រយ័ត្ន មួយកុងតឺន័រមកកុងតឺន័រលឿនណាស់គួយទៅបាត់ហើយទៅបាត់ហើយអញ្ចឹងទៀមទាយើងឈរខាងក្រៅខ្សែពឿលឿងនេះយើងចូលទៅខាងនោះគឺវាបន្តិតគ្រោះថ្នាក់អញ្ចឹងព្រោះរថភ្លើងវាលឿនអញ្ចឹងងាយស្រួលគ្រោះថ្នាក់គឺដាច់ខាតត្រូវតែឈរខាងក្រៅខ្សែពឿលឿងនេះអរគុណជួយ Subscribe មួយម្នាក់មួយមក YouTube ជួយឆាប់អាជួយចុច like share YouTube ខ្ញុំម្នាក់មួយមកអរគុណអ្នកទាំងគ្នាដើម្បីសុវត្ថិភាពគឺអ្នកទាំងគ្នាត្រូវតែចូលខាងក្រៅខ្សែពឿលឿងដាច់ខាត។